ច្រាំងទន្លេខុំចំនួន4នៅក្នុងស្រុកស្ទឹងត្រង់បានបាក់ស្រុតគណៈស្ថាប័នជំនាញចុះសិក្សាដើម្បីធ្វើការតុបស្កាត់គ្រូធម្មជាតិច្រាំងទន្លេបានបាក់ស្រុតក្រោយពីទឹកទន្លេបានស្រកទៅវិញធ្វើឲ្យខុំក្នុងស وق ស្ទឹងត្រង់ត្រូវបានបាក់ស្រុតរងផលប៉ះពាល់លំនៅឋានរបស់ប្រជាពលរដ្ឋជាក់ស្ដែងប្រកថ្ងៃទី16ខែមករាឆ្នាំ2022អាយដាមអ៊ុនចិនដាអភិបាលខេត្តកំពង់ចាម អមដំណើរជាមួយក្រមបញ្ជាការទេសរបស់ក្រសួងធនធានទឹកនិងឧតុនិយមច وق ពិនិត្យមើលទីតាំងទាំងនេះដើម្បីរិះរកមុតសុបាយបើកស្ាច់យកអឺរោគបើកស្ាច់យកមកតុបជាបន្តដោយកម្អួយបាក់បន្តទៀតធ្វើយ៉ាងណាឲ្យប្រជាពលរដ្ឋរស់នៅតាមដងទន្លេមានសុខភាពនិងភាពកក់ក្តៅមន្ត្រីសាលាស្រុកសឹងត្រង់បានដឹងថាអញ្ញាធិបបានចុចពិនិត្យមើលស្ថានភាពច្រាំងទន្លេស្រុតធ្វើឲ្យបះពួរលំនៅឋានប្រជាពលរដ្ឋជាង40គ្រួសារ រុនៅតាមបណ្ដោយដងទន្លេមេគង្គក្នុងឃុំចំនួន4នៃស្ទឹងត្រង់នឹងបានរងផលប៉ះពាល់ដល់ផ្លូវបេតុងនិងផ្លូវកៅស៊ូជាច្រើនកន្លែងដោយសភាពបែបនេះត្រូវបានថ្នាក់ដឹកនាំខេត្តអមត្នោលជាមួយ ಮಂತ್ರಿ ជំនាញចុះពិនិត្យជាបន្ទាន់ចំណែកលោកមង្គត្រង់ជំទកទី1ឃុំព្រះអណ្ដូងបានឲ្យដឹងថាពេលទឹកទន្លេមេគង្គបានចាប់ផ្ដើមស្រកជាហេតុធ្វើឲ្យ ច្រាំងទន្លេបានបាក់នៅចំណុចភូមិព្រែកស្ដីនិងភូមិព្រះអណ្ដងទី២ដោយមានបាក់បណ្ដោយនឹងប្រវែងប្រមាណជា១០០ម៉ែត្រនិងជ្រម្រូវចូល៤ទៅ៥ម៉ែតដែរតែมันមានលំនូវឋានាមួយរងគ្រោះនោះទីតាមដឹកនាំខេត្តយកចិត្តទុកដាក់ចំពោះនឹងសិក្សារកបទពិសោធន៍តុបស្កាត់ជាបន្តសូមជម្រាបថាឃុំដែលរងផលប៉ះពាល់ដោយសារបាក់ច្រាំងទន្លេនេះមានដូចជាឃុំព្រែកកក់ឃុំពីមកស្ដាឃុំព្រះអណ្ដង នឹងឃុំខ្ពបតងួនដែលសរុបប្រវាយច្រាំងទន្លេបាក់ស្រុតនោះមានប្រវាយ1000ម៉ែត្រក្នុងនោះឃុំដែលរងផលក៏ដូចជារងការខូចខាតធ្ងន់ធ្ងរគឺឃុំព្រៃកកដែលអាចប្រឈមនឹងការកាត់បដាច់ផ្លូវបេតុងធ្វើឲ្យប្រជាពលរដ្ឋក្នុងភូមិមិនអាចធ្វើដំណើរបានដែល lain នៅក្នុងឃុំព្រះអណ្ដូងបានទទួលរងផលប៉ះពាល់ធ្ងន់ធ្ងរដែរប្រវាយប្រមាណជា100ម៉ែត្រ នឹងឃុំខ្ពបតងួនប្រវែងជាង100ម៉ែត្រផងដែរដែលអាចប៉ះពាល់ដល់លំនៅឋានប្រជាពលរដ្ឋនឹងផ្លូវបេតុងដោយឡែកនៅក្នុងឃុំព្រះអណ្ដូងបានទទួលរងផលប៉ះពាល់ស្គន់ធ្ងរប្រវែងប្រមាណជាង100ម៉ែត្រនឹងឃុំខ្ពបតងួនប្រវែងជាង100ម៉ែត្រដែលអាចប៉ះពាល់ដល់លំនៅឋានប្រជាពលរដ្ឋនឹងផ្លូវបេតុងពេលនេះក្រមការងារនឹងធ្វើការសិក្សាលើបញ្ហានេះជាមួយនឹងក្រសួងសេដ្ឋកិច្ចនិងរាជវត្ថុដើម្បីសុំគោលការណ៍ពីរដ្ឋមន្ត្រីក្រសួងធនធានទឹក ដើម្បីលើកលັດតិភាពនៃការជួចជុលស្ដារឡើងវិញច្រាំងទន្លេដែលបានបាក់នោះជាបន្តតែម្ដងបាទ បានលើកស្រ័យនាមកញ្ញាប្រិមិតទ្រន្តទស្សនកិច្ចជនជាទីគោរពនិងជាទីមេត្រីសម្រាប់ព័ត៌មានជាតិដែលខ្ញុំបាទបានជម្រាបជូននៅពេលនេះបានដល់ទីបញ្ចប់នៅពេលបន្តិចនេះពីកម្មវិធីនឹងផ្ដាល់ជុំលោកអ្នកនៅព័ត៌មានអន្តរជាតិពេញម្ដងដែលមានព្រឹត្តិការណ៍កើតឡើងនៅក្នុងតំបន់អាស៊ាននិងពិភពលោកថ្មីថ្មីមកជម្រាបជូនតែគ្រានេះខ្ញុំបាទសូមសំរាកបន្តិចសិនបាទ